បងបងគាត់បកពោតហើយគាត់បកអត់តាន់ទេនេះគាត់តាងើបតាំងពីព្រលឹមដាក់ម៉ោងរហូតម៉ោង4ម៉ោង5ហ្នឹងណាអ្នកខ្លះអ្នកទិញមកម៉ោង4ម៉ោងអីមក អ្នកទិញឲ្យមួម៉ៅហ៎អ្នកទិញគាត់មកតាំងមកព្រឹកហ៎គាត់ប្រកែតម្ងជួទិញអត់បានវិញហើយបងគាត់ងើបពីព្រលឹមមករវល់រហូតបកអត់តាន់ អ្នកបកទៅខ្មែរអស់ទៅផ្ទះខ្លះហ្នឹង ទៅផ្ទះអស់ខ្លះមកកាលមុនបកប៉ុន្មានអ្នកឥឡូវសល់5នាក់ 7នាក់អីហ្នឹងទី 5នាក់ហើយបកអត់តាន់ទៀត អ្នកអត់តទៅឆ្នាំ10មក ហ្នឹង10នាក់ 10នាក់បកអត់តាន់ហើយថ្ងៃអាទិត្យអីថ្ងៃអាទិត្យអីបកមិនតាន់ទេទៅពេលអញ្ចឹង អ្នកទៅខែមនុស្ស តែដល់ពេលដល់ម៉ោងយប់បិទអីអត់មានបកទុកទេបង អត់ដងបកទុកប៉ុន្តែឥឡូវបកវាមិនទាន់តាមដំណើរតាមហ្នឹង អត់មានពោតអូអត់ពោតទៀត ទៅបកអត់ទាន់ហ្នឹងស្ងោ អូបកអត់អត់ពោតបកទុកទៀតមិនធ្វើម៉េចទេចឹង លឹមឡើងចង់បកស្ងោមក អូតើព្រលឹមឡើងពោតមកហើយ តែម៉ោង5 ពោតមាន មកព្រោះអ្នកទិញហ្នឹងមកមុនពោតទៀត អ្នកទិញមកមុនពោតទៀត ពោតមានតែបកបកអត់នេះបកអត់ទាន់ហ្នឹង ហឹម ដល់អញ្ចឹងល្ងាចយើងថតដែរសម្រាប់ទៅចាប់លឹមឡើង ហ្នឹងហើយមែនតាអង្គុយបកមួយថ្ងៃវងងាយយប់ឡើងថែមម៉ោងបកទុកទៀតបាក់ដែរបដូរដៃហ្នឹងមានអី គូចាក់2 3ទេណា